Okay. Did you receive this one? Already? Already? 다 가져가셨어요 이거? 아닙니다. 아니요. 가져가셨어요 이거. 네. 이거. 네. 읽으시고요. 다 가져가셨죠? Đang lấy một cái thùng nước nó bù. Đúng rồi. And you didn't have this one. 예. 필시 이거 가져가셨어요? 이거 네. 이거 있어요? 갖고 있습니다. 장관님 이거 있어요? 오케이. Cho về làm một quả và nấu tắm thì để làm vào trong tôi lại phần Okay, let's greet each other. Okay, maybe Ponke and Louis will come, and the Peter, maybe. You can pray for them. อยู่สำหรับเป็นการสำหรับของโอลิมปิกเนี่ยก็อาจจะเป็นเราเป็นเจ้าหรืออาจจะเป็นเรา Anyway, thanks so much today. You just teach the Quran to me. ก็จะให้เราลงอะไรบ้างจีบภาษาไทย Eh? Yeah, Korean. Yeah. Okay, so Brother Chan is now try to hold the regular worship service in his place for the kids. So he will come 2 times per month or 3 times per month or just like that. So we can pray for him. ดิฉันในสมองเป็นการสำหรับโครงการนี้เป็นการทำเรื่องของบริษัทจะเป็นโครงที่โครงกุมารเช่นยืนเป็นเรียนกุมารเช่นอาจจะบุคคลในหลายของดีดองหรือว่าหลายของดอง And one more thing is last week brother Pastor Paul came to help us for our ministry, so we can be grateful for his coming, and we can work with them, and we can pray for the Pastor Paul's church members. บัดนี้ต้องสัปดาห์นั้นลูกๆโรงเรียนโพลก็มาเอาที่นี่ไปช่วยการเรียนรู้นำไปโปรแกรมนั้นออกดิฉันให้ยืนส่งในทางจมูกลูกๆโพลนั่นโปรแกรมของโพล Okay. And Brother Santor always hold the regular worship service in his place Sunday afternoon 5 o'clock to 7 o'clock with around 20 or 30 kids to share the word of God. That's why he will come 1 time per month to our church on Sunday worship time, but he cannot come 3 times because his ministry. So you can pray for the Brother Santor's ministry. ดิฉันยืนก็ช่วยอธิษฐานสำหรับบอกเราสมโภชได้ผู้ให้สถานกอดเมียนเป็นเสียงการสำหรับครองกุมารจะให้บางทีครองไทยก็เดินทางมาที่นี่เราไปช่วยโครงการเรียนกุมารหรือก็ทำกลุ่มเรียนชิมตัวเอง And as you know, this is new Christmas light. This is some printed material for Christmas light and the size that we can look at it. Yeah, okay, listen to it. ดิฉันยืนตรงเคยได้ยินมีอาตมาโครงการแต่ยืนชิคริสเตียนสำหรับความหมายการเดินยืนจะยืนเพื่ออาตมาเป็นคนที่ทำไว้เรายืนจุดนั้นจะมาตรงการชื่อเลยชื่อเราคริสเตียน Okay. And at the end of this month, we will perform the baptism in the campus city townhouse. And there is a swimming pool. At the end of this year, we can perform baptism. So I will let you know around the 2nd week of December maybe. December 2nd week we can do like this. ดิฉันยืนโปรแกรมที่มันคือการที่
ធ្វើពិធីជាមួយទឹកនៅពេលយើងជឿព្រះអង្គយើងត្រូវធ្វើពិធីនេះអញ្ចឹងហើយជានៅក្នុងខែធ្នូហើយជាសប្តាហ៍ទី2ប៉ុន្តែគាត់ប្រកាសមុនសម្រាប់ដែលយើងជឿព្រះអង្គយើងអត់បានជាមួយទឹកយើងត្រូវជាមួយទឹកនៅYeah, campus city. នៅខាងព្រឹក Swimming pool. នៅឆ្លាយគេហៅទឹកហើយយើងធ្វើទៅទីនោះ And at that time we can play ping pong. We can eat special food like this. Okay, with the Sunday sermon. Okay. ដូច្នេះនៅពេលដែលនៅពេលយើងឆ្លងក្នុងទីអាចជាជាដូចជាបាច់អមឬក៏ញ៉ាំអាហារពិសេសនៅរួមគ្នា So we can enjoy the celebration of baptism, and at least one time per year we should perform baptism according to Bible teaching. Yeah. ដូច្នេះហើយយើងនឹងធ្វើកម្មវិធីជាមួយទឹកធ្វើពិធីជាមួយទឹកនេះក្នុងមួយឆ្នាំម្ដងនៅពេលដែលមានសមាជិកថ្មីជាងយើងនឹងប្រព្រឹត្តទៅក្នុងឆ្នាំម្ដងឆ្នាំម្ដង Okay. Thanks so much. Okay. Okay. Today we got two kind of subject. One thing is Antichrist to rule of the whole country at the end of so we can talk about Antichrist. Who Antichrist is, and the other thing is the image of God. We can talk about that. Yeah. ដូច្នេះថ្ងៃនេះយើងមានប្រធានបទ2យើងនិយាយពីទីសម្គាល់នៃអង្គពីសុគ្រីស្ទដែលក្នុងនិយាយមកហើយនឹងនិយាយអំពី So Antichrist and image of God. អំពីរូបភាពដែលព្រះអង្គនៅពេលជញ្ជាក់ Okay, let's pray together. សូមជាទីខាងរបស់ព្រះដើម្បីសូមប្រពោរកបិតានៃគោដែលជញ្ជាក់ខាងសួគ៌នៃជញ្ជាក់ខាងនៃទាំងមូលដែលព្រះអង្គចាត់ក្នុងតែដែលទាមទារពីសម្រាប់បុគ្គលគ្នាបានជួបជុំគ្នាដើម្បីបានបង្គំព្រះអង្គព្រះអង្គចាស់សូមគង់តែព្រះវិញ្ញាណបរិសុទ្ធផងមកគង់បណ្ដាចំណងរបស់បុគ្គលគ្នាសូមទានកម្លាំងឲ្យបុគ្គលគ្នាប្រទានបញ្ញាដល់បុគ្គលគ្នាបុគ្គលគ្នាត្រូវការជំនួយពីព្រះអង្គនៅពេលនេះក៏សម្រាប់ខាងក្នុងពេលនេះព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទ Amen. Okay, yeah. Let's come your church facing the As you knew, Bible prophesied regarding the hot issue at the end of the world, and the Bible told us at the end of the all human history, all human mankind will controlled by Antichrist as a president of world government. Yeah. ដូច្នេះយើងបងបានសិក្សាពីមុនរួចដល់ហើយបញ្ជាក់អំពីtraffic អំពីលោកដែលបានបង្កើតឡើងនៅលើផែនដីហើយនឹងទូអង្គពីសុគ្រីស្ទដែលត្រូវបានយកមកហើយនឹងពីផតតាដែលទំនាយដែលពួកអរ៉ាបានទីទៅអំពីស្ថានភាពនៃការរស់នៅរបស់មនុស្សតាំងពីដើមរហូតដល់ទីបញ្ចប់ At the end of the world, people being taken away to the air by God's power, as for the born Christian, all people will be faced with the world government. And in the world government, there is a powerful president. It is called Antichrist. And we are here. We are about to meet the Antichrist as a world government. And world government, the president of the world government will implant six marks on our right hand, on our forehead. ដូច្នេះហើយយើងត្រូវដឹងថាមុននឹងគ្រាដែលឆក់យកបានមកដល់ហ្នឹងអញ្ចឹងមុននឹងគ្រាហ្នឹងត្រូវមានគេហៅថាអ្នកដឹកនាំប្រទេសទូទាំងពិភពលោកគាត់ប្រជុំធ្វើគេហៅថា microchip សម្រាប់ដាក់លើដៃដាក់លើថ្ងាក់ហ្នឹងអញ្ចឹងមុននឹងគ្រាមកដល់មុននឹងគ្រាឆក់យកមកដល់ហ្នឹងយើងត្រូវរៀបចំប្រព័ន្ធដូចជាប្រព័ន្ធ microchip ហ្នឹងត្រូវការគ្រប់គ្រងនៅលើពិភពលោក And
As you knew, all born Christian will be taken away at the end of the world, but the other people will be left behind, and all people will be controlled by Antichrist because they didn't get the salvation. Instead of being controlled by the Jesus Christ, they will be controlled by Antichrist. Antichrist is a man of Satan. Yeah. ដូច្នេះហើយនៅពេលដែលគេឆក់យករបស់ដល់អ្នកដែលបានជឿព្រះយេស៊ូវត្រូវបានឆក់យកទៅដល់អំណាចព្រះជាស្ដេចរបស់ព្រះអង្គហើយអ្នកដែលបានទុកនៅនោះគឺស្ថិតនៅក្រោមអំណាចរបស់អរិយសត្តា And the Bible prophesied in the world there are lots of countries, lots of race, lots of tribe, but at the end of the whole country will be joined as a one country. And on one country there is only one president. The president called Antichrist. Bible said like this. Yeah. But I really a little bit understand. Now there are many countries, Korea, China, many countries, but Bible prophesy at the end of the world, all countries, all Bible said, prophesy means say in advance. So Bible said at the end of the world, all countries will be one great country. One at the end of the world. And only one country, only one president. Yeah. So under the president, all people should be implanted with the 666 mark as a bill, as a cash, as a credit card, as an ID card, like this. The people not chapter 13 said like this. ដូច្នេះហើយយើងត្រូវដឹងថាពុទ្ធនាហោរាបានទីយកពីទីបញ្ចប់នៃមហាដីបណ្ដោះហ្នឹងពិភពលោកហ្នឹងបានរួមគ្នាតែមួយមាននាយករដ្ឋមន្ត្រីតែមួយអញ្ចឹងហើយនៅពេលដែលនៅពេលនោះឯងគឺការគ្រប់គ្រងគឺមានតែមួយនៅលើពិភពលោកហ្នឹង But that proposal looks like very difficult to be fulfilled because impossible. China and USA, how can they be joined with as a one big country? Impossible. China and the USA enemy. So how can they be joined with one big country? But Bible prophesy all nations, whether they are communist, whether they are Democrats, have a democratic no problem. All countries will be joined as a great country to overcome all difficulties like the COVID-19 and global warming and trade war. If they can be one country, all difficulty between them will be clear, will pass away. Okay. ដូច្នេះហើយយើងមើលទំនេរពោហោរាបានពីថាជាតិសាសន៍តែមួយនឹងខ្លាយជាជាតិសាសន៍តែមួយប៉ុន្តែយើងបើសិនជាគិតទៅវាមិនអាចទៅវិញព្រោះដោយសារប្រទេសទាំងអស់នោះដូចជាមានមហាអំណាចច្រើនវាមិនអាចរួមគ្នាតែមួយប៉ុន្តែទំនេរនៃពោហោរាហ្នឹងគឺបានទាញទុកថាវាត្រូវតែខ្លាយជាជាតិសាសន៍តែមួយព្រោះដោយសារនៅក្នុងព្រះគម្ពីរបានសរសេរ Okay. Let's say it together. Boy. បាទសូមអានព្រះគម្ពីរទាំងអស់គ្នា1 2 3ហើយអស់មនុស្សទាំងប៉ុន្មាននៅផែនដីដែលមានឈ្មោះគាត់ទុកក្នុងបញ្ជីជីវិតរបស់កូនឈាមដែលត្រូវគេសម្លាប់តាំងពីកំណើតទៅពេលមកនោះនឹងក្រាបថ្វាយបង្គំចំពោះសត្វនោះ As you knew, Bible said, all people will bow down to the Antichrist. They will worship Antichrist as their president at the end of the world. People not said like this, right? ដូច្នេះហើយនៅក្នុងពេលចុងក្រោយនៃផែនដីមកដល់បានពិភពលោកជាតិសាសន៍រួមតែមួយអញ្ចឹងប្រជាជនទាំងអស់រស់នៅក្នុងការគ្រប់គ្រងរបស់អរិយសត្តា Okay. But as you knew, USA there is a Trump and the Biden. Trump is so corrupt and the Biden so old. And the Trump is so corrupt. And Russia, that there is a Putin, President Putin so corrupt. And China, Xi Jinping, so corrupt. So, what do you think about that kind of a dictator, bad president?
So all people and that bad president cannot give the true solution to clear COVID-19 and global warming and trade. They cannot do. That's why all citizens of this world will warmly welcome powerful men, powerful president instead of them, because they cannot do. Right. Even though they promise, but they cannot do. So, as time passes by, the problems of the world will be getting severe regarding the COVID, trade war, something like that. All badly will go long. So they really need to be controlled by smart and powerful and that kind of people. They must be controlled by the smart people, the powerful people, as their president instead of Xi Jinping, Putin, Biden, Trump, something like that, because they cannot do anything for them. ដូច្នេះហើយយើងត្រូវដឹងថាប្រជាជនទាំងឡាយនេះវាគ្រប់គ្រងដោយនយោបាយផ្សេងៗគ្នាប៉ុន្តែយើងមើលមេរោគមួយបានកើតឡើងដូចជាកូវីដ អញ្ចឹងនៅពេលមេរោគកូវីដហ្នឹងប្រជាជនបានមានការជំងឺឆ្លងនេះជាច្រើនប៉ុន្តែនយោបាយរដ្ឋមន្ត្រីរបស់ពួកគាត់ក៏សន្យាថានឹងបញ្ចប់មេរោគនេះឲ្យបានលឿននិងទប់ស្កាត់វាប៉ុន្តែគ្រប់ការសន្យារបស់នយោបាយរដ្ឋមន្ត្រីមួយហ្នឹងដូចធ្វើឲ្យបានអញ្ចឹងប្រហែលជាពីចុងក្រោយហ្នឹងប្រហែលជាមានមនុស្សម្នាក់ដែលមានអំណាចដែលដូចថាអាចព្យាបាលអាចទប់ស្កាត់ជំងឺនោះបានអញ្ចឹងប្រជាពលរដ្ឋទៅលើពលរដ្ឋនោះនឹងគោរពមនុស្សនោះប៉ុន្តែយើងអត់ដឹងថាអ្នកនោះជានរណាទេ And you know Albert Einstein? Einstein? Yes. Yeah. Albert Einstein is a famous scientist who just found atomic bomb, nuclear bomb. Einstein. Because of Einstein, our science was developed and left because of Einstein's theory, right? And Einstein said that world government with the power adequate to guarantee security is not a remote idea for the distant future. It is an urgent necessity if our civilization is to survive. So if we want to survive, our whole world should be changed as a one government. If not, all country will be breakdown. Right? Will be breakdown. So Einstein said we need one government. ដូច្នេះយើងដឹងហើយថាគាត់នេះជាអ្នកវិទ្យាសាស្ត្រមួយដ៏ល្បីគាត់ឈ្មោះ Einstein ហើយគាត់នេះបានសរសេរហើយថាបើសិនជាចង់ឲ្យប្រជាជាតិទាំងមូលបានរស់នៅមានសេចក្តីសុខសាន្តតតែប្រជាជាតិទាំងមូលលើពិភពលោកនេះបង្កើតជាអ្នកដឹកនាំតែមួយតតែមានអ្នកដឹកនាំតែមួយ And he is England Prime Minister, ex-Prime Minister. He is Golden. His name is Golden. In UK, England. Okay, UK, England. He is ex-Prime Minister like Hun Sen, right? He said, Gordon Brown called for global government to tackle coronavirus. So in the world, there is lots of the victims of coronavirus. So he said, we need global government to control coronavirus effectively, not to be infected once again. ដូច្នេះហើយគាត់នេះគឺជានាយករដ្ឋមន្ត្រីប្រទេសអង់គ្លេសហើយគាត់នេះគឺជានាយករដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសហើយគាត់នេះគាត់បាននិយាយថាយើងត្រូវការអ្នកដឹកនាំតែមួយដើម្បីបញ្ចប់មេរោគកូវីដ នេះដើម្បីកុំឲ្យវាឆ្លងវិទ្យាសាស្ត្រជំនាញពិភពលោក So like this, Bible prophesied, but all people request global governments and global governments presidents to solve
all kinds of the problems such as coronavirus and global warming and trade war, something like that. ដូច្នេះហើយយើងមើលតាំងពីនាយករដ្ឋមន្ត្រីតាំងពីអ្នកវិទ្យាសាស្ត្រក៏គាត់បានសរសេរថាត្រូវឲ្យយើងប្រជាជាតិជាពលរដ្ឋទាំងអស់ហ្នឹងបង្កើតឲ្យមានរដ្ឋាភិបាលតែមួយដើម្បីនឹងធ្វើជាដំណោះស្រាយដើម្បីនឹងបញ្ចប់មេរោគឆ្លង COVID-19 As you knew, there is a United Nations. It's called UN. UN is a small global government. But the problem is UN cannot control all kinds of the difficult problems. That's why instead of UN, the other powerful global government we need. And in the powerful global government, there is a powerful global president. He should come to clear all problems. So all the world need Superman as an Antichrist as a Superman, right? ដូច្នេះហើយយើងត្រូវដឹងថា UN នេះគឺជាអង្គការមួយតំណាងឲ្យប្រទេសដូចថាជាអង្គការមួយតំណាងឲ្យអ្នកដែលជាអ្នកដើមមកផ្សាយផ្សេងៗគឺ UN នេះជាអ្នកជួយប៉ុន្តែ UN នេះគឺជានៅក្នុងប្រទេសដូចជាផ្នែកមួយដែលតូចនៅលើពិភពលោកនេះអញ្ចឹង UN នេះក៏មិនអាចជួយគ្រប់ប្រទេសបានដែរក៏ដល់ផ្សាយប៉ុន្តែ UN នេះគឺត្រូវប្រកាសដើម្បីរកជំនួយឲ្យមានអ្នកជួយអញ្ចឹងអ្នកណាដែលជួយពិភពលោកបានដូចនៅក្នុងនេះគឺមានតែគាត់ថានិយាយថាអ្នកក្លាហានអញ្ចឹងយើងទៅរកអ្នកក្លាហានពីណាមកអ្នកក្លាហានហ្នឹងតែគ្រប់គ្រងការតែចុងក្រោយគឺមានតែអសិទ្ធហ្នឹងហើយ Okay. You know, this is $1. យើងមើលនេះគឺជាលុយ$1 And one backside of the $1 there is a pyramid image. ដូច្នេះនៅខាងក្រោយក្នុងលុយ$1ហ្នឹងមានប្រាសាទពីរមីត This image of pyramid, there is a one big eye on the top of the pyramid. អញ្ចឹងនៅដំបូលប្រាសាទពីរមីតនេះយើងមើលឃើញមានផ្នែកមួយនៅលើកំពូលប្រាសាទ What does it mean? យើងមើលតើវាមានអត្ថន័យដូចម៉េច This is a Latin language in the Roman Empire, ancient time. Latin language. ដូច្នេះនេះគឺជាភាសារបស់ភាសាឡាទីន This is same Latin language, not the English. អញ្ចឹងយើងមើលទៅនេះការសរសេរនៅនេះគឺសិតតែភាសារបស់ឡាទីននេះគឺជាអាមេរិកឡាទីន In the Roman Empire, Latin language which was used in the Roman Empire in Europe. Yeah. ឡាទីននេះគឺជាអាណាចក្ររបស់ទីក្រុងរ៉ូម And this Latin language means one word. ដូច្នេះនៅភាសាដែលសរសេរនៅក្នុងជាភាសាអាមេរិកឡាទីននេះបានន័យថានៅក្នុងអត្ថន័យទាំងមូលហ្នឹងគឺគេថាពិភពលោកតែមួយ That means, according to the Bible, all purpose is being fulfilled to be a one word to clear out all difficulty. But the problem is that one word and one government and one president belong to Satan, and Satan will control all people, right, at the end of the world, and they will implant six mark on the right hand and the forehead like this. ដូច្នេះហើយនៅពេលចុងក្រោយពិភពលោកទាំងមូលទោះបីជាប្រទេសយើងមានផ្សេងគ្នាក៏ដោយប៉ុន្តែរួមគ្នាជាពិភពលោកតែមួយនៅយើងនឹងគោរពអ្នកដឹកនាំតែមួយហើយអ្នកដឹកនាំតែមួយនោះគឺមានលេខកូដ6 3ដងដែលគ្រប់គ្រងដោយអរិយសត្វ As you know, there is a G20 summit. You know that China, USA, and the UK, and the French, and the Germany, and the Russia. All the presidents belong to G2 summit conference. ដូច្នេះយើងត្រូវថានៅ G20 នេះប្រទេសជាច្រើនបានរួមគ្នាដើម្បីធ្វើកិច្ចប្រជុំ And they discuss about something like this to clear our difficulty. But they cannot do. That's why among them or the other people should be a prime minister.
as an Antichrist to clear all difficulty. So you can say G20 and UN is a previous step to be a global government. You know? Yeah. ដូច្នេះហើយយើងមើលនៅក្នុងកិច្ចប្រជុំ G20 ពួកអង្គការសហប្រជាជាតិចំពោះប្រទេសផ្សេងៗរួមគ្នាធ្វើកិច្ចការប្រជុំហ្នឹងទោះយ៉ាងណាក៏គាត់ដូចអត់មានដំណោះស្រាយក្នុងការទប់ស្កាត់នៃមេរោគឆ្លងនេះបាន Okay, you know there is a global organization like this, UN, WTO, World Bank, IMF, OPEC. You know that this is famous global government like UNICEF, such like that. They belong to global government in the future, more strongly, more closely. ដូច្នេះយើងមើលក្នុងចំណោមអង្គការជាច្រើនដែលយើងមើលទៅសិតតែយើងបានស្គាល់ខ្លះយើងបានស្គាល់ខ្លះហើយពួកគាត់ហ្នឹងគឺសិតជាអ្នកដែលគឺជាមានឈ្មោះបោះសម្លេងថាគាត់ហ្នឹងគឺជាអ្នកជួយអ្នកជំនួយប៉ុន្តែពួកគាត់ហ្នឹងក៏រួមគ្នាធ្វើដំណោះស្រាយដើម្បីជួយហ្នឹងក៏ពួកគាត់រកវិធីសាស្ត្រមួយ Okay, let's read together 2 Corinthians chapter 2 verse 4. បានសូមអានព្រះគម្ពីរកូរិនថូសខ្សែទី2អរគុណដល់អ្នក I already posted this the words of God on my Facebook yesterday. Yeah. You may read it. បាទក៏បានពោលព្រះបន្ទូលអង្គខនេះនៅក្នុងបណ្ដាញ Facebook របស់គាត់យើងគួរតែអានអស់នេះដើម្បីយើងបានយល់ព្រះបន្ទូលរបស់អង្គតើយើងអានទី3តែតោះទៅទាំងហើយលើខ្លួនឡើងគួរលើជាងអស់ទាំងអ្វីដែលហៅថាព្រះឬរបស់អ្វីដែលគេគោរពប្រតិបត្តិផងដល់ព្រះបានជាវានឹងអង្គុយទៅដូចជាព្រះក្នុងវិញ្ញាណនៃព្រះទាំងសំដែងខ្លួនថាជាព្រះផង Okay. This Bible proclaims that Antichrist, president of the world government, will take a seat on the Jew temple in Jerusalem. Right? Yeah. And he will proclaim, I am God, I am your God, I am your president. I will act like your God. So worship me. He will say like this. ដូច្នេះនៅពេលចុងក្រោយដល់ពេលដែលការរកដំណោះស្រាយនៃពិភពលោកទាំងមូលទាំងនាយករដ្ឋមន្ត្រីអីក៏រកដំណោះស្រាយក្នុងការទប់ស្កាត់ជំងឺឆ្លងរបស់បានអញ្ចឹងនៅពេលនោះនឹងមានអរិយសង្តានវាមកថាទៅព្រះវិហារនៅទីក្រុងយេរូសាឡិមហើយវានឹងមានអំណាចក្នុងការព្យាបាលហើយវានឹងប្រកាសខ្លួនវាថាវានេះគឺជាព្រះ But unfortunately, in Jerusalem there is only one temple. The temple is now being controlled by Muslims, not the Jewish people. So if Jewish people will remove it, Jewish people will be attacked by all kinds of the Muslims in the world. So it's very, very difficult to remove Muslim temple. But Bible said the Prime Minister and Antichrist will sit on the temple of God. This is not the temple of God. This is temple of Muslim. That means that Muslim's temple will be removed at the end of the world, even though Jewish people will fight against with the Muslim severely. ដូច្នេះហើយនៅក្នុងទស្សនីយពួកហោរារបស់សេទុកនៅក្នុងព្រះគម្ពីរថានៅថ្ងៃជាចុងក្រោយព្រោះដោយសារព្រះវិហារនេះវានៅក្នុងប្រទេសអ៊ីស្រាអែលហើយឥឡូវខាងអ៊ីស្រាអែលកំពុងតែបានកំពុងព្រះចាស់ប៉ុន្តែក្រោយមកមូស្លីមនឹងវាយយកព្រះវិហារនេះហើយនឹងព្រះវិហារនឹងគ្រប់គ្រងឲ្យជនជាតិមូស្លីមហើយនៅដំណាក់កាលចុងក្រោយអរិយសាតានវានឹងនៅក្នុងព្រះវិហារនេះដើម្បីបង្ហាញអំណាចឲ្យប្រជាជនពិភពលោក And you know, President Trump and the Prime Minister Putin promised Jewish people to build Temple of God instead of Temple of Muslim in Jerusalem. In near future, they proclaim like this. They say like this in their countries. And it was issued on last of
news is like a CNN, NBC, every kind of the broadcast system, broadcast their plan to build the temple of God instead of temple of the Muslim in near future, not far future, in near future. That means Bible will be pulpit. ដូច្នេះយើងដឹងថាព្រះទំនីនៅក្នុងព្រះអំពីតាមរយៈព្រះទូព្រះអង្គការពិតនៅក្នុងនេះលោកត្រាំនិងលោកពុទ្ធិននឹងគាត់បានសន្យាថានឹងសាងសង់ព្រះវិហារនេះដើម្បីថ្វាយសេរីរបស់ព្រះអង្គហើយដើម្បីឲ្យយើងទៅជារាជរបស់ព្រះអង្គបានទៅថ្វាយបង្គំនៅទីនោះប៉ុន្តែនៅក្នុងពេលចុងក្រោយគឺថានៅពេលចុងក្រោយពួកមូស្លីមនឹងដណ្ដើមយកទីតាំងនៃព្រះវិហារដែលពួកគាត់បានសន្យានេះនឹងថ្វាយបង្គំអរិយសត្វវិញ So this will be removed and the new temple of God will be established, will be replaced. ព្រះវិហារដែលយើងមើលមុនហ្នឹងវានឹងត្រូវបាត់ទៅហើយព្រះវិហារថ្មីហ្នឹងវានឹងត្រូវកើតឡើងតាមរយៈពួកគាត់ទាំងពីរនេះបានសន្យានឹងធ្វើ This is new temple in the Jerusalem. នេះគឺជាព្រះវិហារថ្មីមួយនៅក្នុងទីក្រុងយេរូសាឡឹមដែលពួកគាត់បានសាងសង់ឡើង And this is an article of the new temple, and that kind of things is being restored. It was written in the Bible in the Old Testament, but they just try to make it to read the Bible, according to the Bible, and it is finished to restore all kinds of articles in new temple. That means Bible is being fulfilled, will be fulfilled correctly. ដូច្នេះហើយយើងមើលនៅពេលដែលគាត់សាងសង់ព្រះវិហារនេះរួចហើយគាត់យករបស់ទាំងអស់នេះបានដាក់នៅក្នុងព្រះវិហារដើម្បីដូចជាការព្រះគម្ពីរសញ្ញាចាស់ហ្នឹងគឺមានប្រអប់ទាំងអស់នេះគឺដាក់តាំងនៅក្នុងព្រះវិហារនេះហើយគឺជាវត្ថុដែលយើងមើលឃើញ Okay, boy, 3, 5. បាទសូមអានព្រះពីមួយទាំងអស់គ្នា1 2 3វាក៏បង្ខំមនុស្សទាំងអស់ទាំងធំទាំងតូចទាំងមានទាំងក្រហើយទាំងអ្នកមានបានគេឲ្យទទួលទីសម្គាល់នៅតែស្អាតឬនៅងานគេពីខ្លួនហើយបានឲ្យអ្នកណាមានច្បាប់នឹងទេឬលោកអ្វីបានហើយលើកតែអ្នកដែលមានទីសម្គាល់នោះចេញគឺជាមុខរបស់សត្វនោះឬជាលេខឈ្មោះរបស់គេ Okay, I told you this verses many times you may understand. បាទយើងដល់ពេលគួរតែយល់ហើយព្រោះដោយសារគាត់បានជាច្រើនលើកការសារអំពីព្រះទូព្រះអង្គ So let's summarize. Now all the world is afflicted with the global warming, trade war, and COVID-19, and there is no powerful man to control all of them. That's why they request powerful man. And Bible says he will be an Antichrist as a president of the world government. ដូច្នេះយើងនឹងថាការកើតឡើងគឺគាត់កើតឡើងផ្សេងៗគ្មាននរណាអាចបញ្ចប់ឬគ្មាននរណាអាចទប់ស្កាត់វាបានទេអញ្ចឹងហើយបានជាមានពលរដ្ឋជាច្រើនឬសម្លេងជាច្រើនបានអធិដ្ឋានបានដូចជាបានសូមនឹងជួយពីអ្នកដែលអាចទប់ស្កាត់ការអស់នោះបាន And this kind of the dollar and UN and the summit conference G20 is a previous stage of being a world government. ដូច្នេះហើយយើងមើលការកិច្ចប្រជុំរបស់ G20 នេះដែលយើងមើលខាង UN យើងមើលប្រព័ន្ធផ្សព្វផ្សាយផ្សេងៗអញ្ចឹងពួកគាត់នឹងកំពុងតែស្វែងរកដំណោះស្រាយក្នុងការបញ្ចប់នៃជំងឺឆ្លងនិងបញ្ចប់នឹងបញ្ហាផ្សេងៗដែលមានកើតឡើងនៅលើពិភពលោក And this Muslim temple will be replaced with the Jewish temple, and it's being prepared. No problem. This Muslim temple will be replaced with the Jewish people's temple of God, and in that temple of God, president of the world government will take a shift to rule of the whole country.
ជនជាតិអ៊ីស្រាអែលប៉ុន្តែក្រោយមកព្រះនេះត្រូវជំនួសដោយពួកមូស្លីមវិញ Like this. អញ្ចឹងមើលព្រះនេះត្រូវជំនួសព្រះនេះផ្សេងហើយក៏ជនជាតិផ្សេងក៏អ្នកធ្វើដែរ So the reason to let you know this world government and the world president is to let you know the Bible is true words of God. Right. Our time is very near to the coming of Jesus Christ. ដូច្នេះហើយនៅពេលដែលមានហេតុការណ៍កើតឡើងជុំវិញពិភពលោកនឹងមានបញ្ហាផ្សេងៗអញ្ចឹងយើងគួរតែដឹងហើយថានៅពេលដែលយើងជឿព្រះអង្គយើងត្រូវដឹងថាព្រះបន្ទូលគឺជាសេចក្តីពិតពីប្រោពីដំណើរជីវិតយើងប្រោពីដំណើរនៃការកើតឡើងនៅពិភពលោកហើយយើងត្រូវដឹងថាទីចុងក្រោយនៃថ្ងៃនេះគឺវិចិត្របរោះហើយអញ្ចឹងហើយត្រូវឲ្យយើងបានទទួលជឿព្រះអង្គដើម្បីឲ្យយើងរួចពីការកើតឡើងទាំងអស់ You know that? Okay, can you repeat after me? World government in សូម command. សូមថាតើបងមានថារដ្ឋាភិបាលតែមួយ Okay. World president in command. នាយករដ្ឋមន្ត្រីតែមួយ Antichrist in command. អរិយសតាន Okay. First time God made us his lover, but we just started from God, and all people will be controlled by the world government and the world president if they reject Jesus Christ. Instead of Jesus Christ, they will be controlled by world government, and they will be implanted with the 666 mark. It's a sign of Satan, and they will soon be like a fire when they die. ដូច្នេះហើយយើងត្រូវដឹងថាពេលដែលយើងកើតដំបូងគឺយើងកើតពីសេចក្តីស្នេហ៍របស់ព្រះអង្គតែដោយសារយើងចាញ់សេចក្តីល្បួងយើងខ្លាចជំនុំវាបាបអញ្ចឹងអំពើបាបបានដឹកនាំយើងស្លាប់ទៅក្នុងការដឹកនាំរបស់មនុស្សអញ្ចឹងការទៅពេលយើងនៅការគ្រប់គ្រងរបស់នោះយើងស្ដាប់ទៅការដឹកនាំរបស់នោះក្រោយមកយើងបានធ្លាក់ទៅក្នុងបំភ្លឺ Instead of being corrupt to the into like a fire with the power of the prime minister of the world government, we should restore. First stage is getting the salvation. The other stage is to restore image of God as a sincere Christian. Right. ដូច្នេះហើយបើសិនយើងចង់រួចអំពីការដឹកទៅក្នុងបំភ្លឺតាមរយៈការកំណត់របស់នេះក៏ថាបានតែមួយតែគ្រប់គ្រងដោយសាតានអញ្ចឹងយើងត្រូវតែសិក្សាទៅទទួលរបស់អង្គហើយចាប់ផ្ដើមមានជំនឿជឿលើអង្គសុគ្រីនិងជឿលើការប្រកាន់របស់អង្គដូច្នេះយើងបានរួចអំពីការប្រត់អង្គតែពិភពលោករបស់យើងកើតមាន All mankind is getting corrupt and they will be thrown into the fire. At the end of the world, they will be controlled by the Antichrist. Before that, people wish to be restored to get the salvation and to be a God's servant and to restore image of God. It's God's plan and it's our pleasure, it's our happiness. That's why we are here. ដូច្នេះហើយដូចបានយើងនៅទីនេះទាំងអស់គ្នាដោយសារយើងអស់គ្នាចង់គិតផុតអំពីការគ្រប់គ្រងនៃការគ្រប់គ្រងនៃរដ្ឋបាលតែមួយអញ្ចឹងហើយបានជាព្រះអង្គបានហៅយើងដើម្បីដើម្បីឲ្យយើងទាំងអស់គ្នាមានជំនឿជឿលើព្រះបន្ទូលព្រះអង្គដើម្បីឲ្យយើងរួចផុតពីហេតុការណ៍ទាំងអស់ដែលបានកើតឡើង So wish to be restored. First of all, salvation. After that, wish to restore image of God as a sincere Christian. First step, salvation. Second step, image of God. ដូច្នេះយើងត្រូវដឹងថាទៅពេលដែលយើងមកទីនេះគឺយើងទាំងអស់គ្នានឹងទទួលអំពីការប្រកាសដំណឹងល្អហើយទៅពេលយើងឮដំណឹងល្អយើងបានទទួលនៅសេចក្តីសង្គ្រោះទៅពេលដែលយើងទទួលសេចក្តីសង្គ្រោះគឺយើងនេះឯងគឺជាដំណើរឲ្យព្រះជាម្ចាស់ហើយរូបកាយយើងទាំងមូលដំណើរឲ្យព្រះជាម្ចាស់ទៅពេលដែលយើងដំណើរឲ្យព្រះជាម្ចាស់យើងនេះឯងគឺជាអ្នកដែលរស់នៅស្វ័យសេរីរបស់ព្រះ What is the image of God? What is image of God? ដូច្នេះយើងដឹងថាអ្វីទៅដែលជាតំណាងឲ្យព្រះជាម្ចាស់ God is holy. ចឹងយើងដឹងថាព្រះអង្គគឺជាព្រះដ៏បរិសុទ្ធ So we should be holy. ដូច្នេះយើងទាំងអស់គ្នាគឺត្រូវតែបរិសុទ្ធ You know, God is love. ដូច្នេះព្រះអង្គគឺជាម្ចាស់នៃសេចក្តីស្នេហ៍ព្រះអង្គគឺជាតួតំណាងនៃសេចក្តីស្នេហ៍ So we should be idol of love, like God to kind all people, to faithful to God.
We should be kind to all people like Jesus Christ did. ដូច្នេះហើយយើងដឹងថាព្រះអង្គគឺជាម្ចាស់សេចក្តីស្រឡាញ់ចឹងដំណាំឲ្យសេចក្តីស្រឡាញ់នេះគឺយើងជាមនុស្សដែលមានចិត្តល្អយើងជាមនុស្សដែលរូបរាងញាក់យើងគឺជាមនុស្សដែលចេះជួយគ្នាទៅវិញទៅមក And God is eternal. So we should live eternally with God in the heaven. ដូច្នេះហើយយើងត្រូវដឹងថាព្រះជាម្ចាស់ទ្រង់គឺជាម្ចាស់នៃជីវិតរបស់ការឆ្លេចចឹងអង្គតែជាព្រះគឺព្រះអង្គចង់ឲ្យយើងរស់នៅជាមួយព្រះអង្គអង្គការឆ្លេចដែលគាត់ថាសួរជាមួយនឹងទ្រង់ God is perfect. So we should be perfect to live with God after getting the salvation. ដូច្នេះយើងត្រូវដឹងថាព្រះអង្គគឺជាព្រះដែលល្អឥតខ្ចោះដូច្នេះហើយយើងជាកូនព្រះអង្គយើងត្រូវរស់នៅជាមួយព្រះអង្គដែលគាត់ថាសួរអង្គការឆ្លេច And God made us as His lover. That's why, in terms of recovering the image of God, that means we should worship God as our lover. That means we can restore the image of God. Okay, worshipper. We should be a real worshipper. We should be a real lover of God. To be restored. ដូច្នេះហើយយើងត្រូវថាព្រះអង្គគឺជាព្រះដែលបង្កើតទីទាំងអស់គ្នានៅក្នុងសេចក្តីស្រឡាញ់ដែលជាអំពីសេចក្តីស្រឡាញ់របស់យើងទៅព្រះអង្គគឺយើងត្រូវតែថ្វាយបង្គំព្រះអង្គដោយសេចក្តីស្រឡាញ់ Okay, so okay, Genesis chapter 1, verse 26. បាទសូមអារម្មណ៍នេះ1 2 3ទ្រង់ក៏មានបន្ទូលថាចូលយើងធ្វើមនុស្សឲ្យដូចជារូបយើងឲ្យមានភាពដូចយើងហើយឲ្យមានអំណាចលើព្រៃសមុទ្រសត្វហើរលើអាកាសនិងសត្វជើង4ដែលលើលើផ្ទៃដីទាំងមូលព្រមទាំងសត្វលូនវាដែលវាលើផ្ទៃដីផង You live? បាទ Okay. យល់អត់ Okay. So in this verse, Bible said, God created us image of God. Image of God. ដូច្នេះយើងត្រូវដឹងថានៅក្នុងខនេះនៅក្នុងព្រះបន្ទូលនេះគឺព្រះអង្គបានបង្កើតយើងឲ្យយើងដូចជាអង្គទ្រង់ Let's say, for example, in the Cambodia there is a king and king's mother, right? In Cambodia there is a king. King. In Cambodia there is king, right? If you were the king's son, your image is like the king's image, same. Okay. ដូច្នេះយើងត្រូវដឹងថាយើងគឺថានៅប្រទេសកម្ពុជាយើងមានសម្ដេចម៉ែអញ្ចឹងនៅពេលដែលកូនកើតមកហ្នឹងគឺគាត់កើតមកគឺកូនស្ដេចដែរអញ្ចឹងនៅរូបភាពដែលកើតមកគឺជាកូនរបស់សម្ដេចម៉ែ Okay. But let's say for example, let's suppose even though you are king's son, but you act like a beggar in the street. Oh, give me some money. It's so dirty. So what happened to you? Yeah, you are not like the king's son. You are king's son. So you should be restored as a king's son. Like this, our God is king of the universe. And we should be restored as a son of God by getting the salvation, by becoming a good Christian. It is the true meaning of the restoration of image of God. ដូច្នេះហើយនៅពេលដែលយើងកើតមកពីខ្សែស្ដេចចឹងយើងមានស្ដេចប៉ុន្តែបើយើងឋានៈយើងជាស្ដេចយើងដាក់សុំទានចឹងយើងមិនមែនជាស្ដេចទេអញ្ចឹងយើងគឺជាអ្នកសុំទានអញ្ចឹងដើម្បីឲ្យយើងខ្លាចជាស្ដេចវិញយើងត្រូវទៅយើងត្រូវតែផ្លាស់ប្ដូរអត្តចរិតរបស់យើងឲ្យខ្លាចជាស្ដេចដូចយើងតែយើងជាកូនព្រះអង្គបាទតែព្រះអង្គជាព្រះដ៏មានអំណាចគឺជាស្ដេចអង្គជាព្រះរបស់សុទ្ធអញ្ចឹងហើយយើងត្រូវតែបើយើងជាកូនព្រះអង្គយើងត្រូវតែរស់នៅធ្វើម៉េចរស់នៅតាមបំណងការនៃព្រះអង្គរស់នៅរបៀបដូចជាអ្នកសុំទានបើសិនជាកូនស្ដេច Okay, let's image. There is a holy God, there is a perfect God, there is an eternal God in the heaven, but we are here, we are so carnal, we are so worldly, we just focus on worldly desire and worldly corruption.
worldly culture, worldly gain, it will pass away. And there is an Antichrist, there is a simple nature, and everything is controlled by Satan's power. So far from the image of God. Right? ដូច្នេះហើយបើទោះជាយើងមានព្រះរបស់យើងដែលទ្រង់គង់នៅខាងលើអញ្ចឹងយើងមើលព្រះអង្គជាព្រះសម្បូរសុទ្ធព្រះអង្គជាព្រះមានអំណាចជាស្ដារព្រះអង្គជាព្រះពុទ្ធវិជ្ជាស្ទើរស្រឡាញ់ប៉ុន្តែតែយើងជាកូនរបស់ព្រះអង្គយើងក៏គង់តែរស់នៅទីនេះយើងផ្ដោតទៅលើតែការរស់នៅក្នុងរបៀបលោកីគឺការរស់នៅជាការរស់នៅក្នុងការងារការរស់នៅក្នុងការលេងហ្គេមពីថាបានព្យាយាមក្នុងការមើលពីរូបភាពដែលបងបានផ្ដល់ឲ្យយើងមកអញ្ចឹងយើងរស់នៅក្នុងភាពពុកវេអញ្ចឹងហើយទោះថាយើងអាចទៅមើលឃើញព្រះដែលនៅខាងលើបានទេអញ្ចឹងយើងមើលថារបស់ដែលជុំវិញរបស់យើងយល់ទេយល់ទេ Can you repeat it? We are son of God. បាទសូមថាតាមមកទេយើងគឺជាកូនរបស់ព្រះជាម្ចាស់ Boy, be right? យើងគឺជាកូនរបស់ព្រះជាម្ចាស់ Because Jesus Christ cleared our sin eternally. ពីព្រោះព្រះយេស៊ូវគ្រីស្ទបានលាងសម្អាតអំពើបាបរបស់យើងអស់កលជានិច្ច So there is an image, there is God in the heaven, but we are here, but we already got the salvation. That means even though we just live here, but we will meet God. We will meet God in near future. So we should act like a son of God in this world with the image of God, to restore image of God, because we got the salvation. យើងមើលព្រះអង្គជាម្ចាស់របស់យើងព្រះអង្គរស់នៅនគរឋានសួគ៌ជាកន្លែងដ៏បរិសុទ្ធអញ្ចឹងហើយនៅពេលដែលយើងបានសិក្សាព្រះបន្ទូលព្រះអង្គយើងបានរៀនពីបំណងអាទិព្រះអង្គអញ្ចឹងយើងរស់នៅថ្វាយសេរីរឿងដល់ព្រះអង្គយើងរស់នៅពុកវិញតែសេរីឡើងទោះបីជាយើងរស់នៅឆ្ងាយពីព្រះជាម្ចាស់ប៉ុន្តែនៅថ្ងៃដូចជាថ្ងៃបញ្ចប់នៃជីវិតយើងនៅលើផែនដីនៅពេលដែលយើងធ្វើការថ្វាយសេរីរឿងដល់ព្រះអង្គក្នុងការរស់នៅពេលយើងស្ដាប់ទៅគឺយើងទៅរស់នៅកន្លែងដ៏បរិសុទ្ធជាមួយនឹងទ្រង់យល់ទេយល់ទេយល់ Okay. So Bible said image of God you were created and Bible said be fruitful and multiply and fill the earth and subdue it. That means you got the salvation. So you should devote your life with the fruit of the Holy Spirit, like kindness, love, and faithfulness. It's a fruit of the holiness when you get the salvation. We should try to produce that kind of fruit of the Holy Spirit. So same meaning, fruitful. That fruitful means you should produce fruit of Holy Spirit after getting the salvation. Written in the Galatians chapter 6. Okay. ដូច្នេះហើយនៅពេលដែលយើងបានលើកព្រះបន្ទូលអង្គយើងទទួលបាននៅសេចក្តីគ្រោះហើយអញ្ចឹងយើងនឹងរស់នៅមានផលផ្លែខាងឯវិញ្ញាណបានន័យថាយើងបានរស់នៅថ្វាយសេរីរឿងដល់ព្រះអង្គតាមរយៈសកម្មភាពផ្សេងៗដូចជាយើងរស់នៅយើងធ្វើជាគំរូល្អយើងរស់នៅយើងប្រកាសដំណឹងល្អយើងរស់នៅនិងយើងធ្វើការងារផ្សេងៗសំខាន់ឲ្យតែការងារនោះតាមបំណងប្រាថ្នានៃព្រះអង្គ You know, like a kindness, like a faithfulness, like endurance, like lovely to other people, like this, like a patience, something like that. That means you can produce fruit of Holy Spirit after getting the salvation. ដូច្នេះទោះបីយើងរស់នៅខែដីយើងមិនទាន់ទៅរស់នៅជាមួយព្រះអង្គឡើយប៉ុន្តែផលផ្លែខាងឯវិញ្ញាណគឺយើងរស់នៅក្នុងការល្អបាទន័យថាចិត្តល្អចេះជួយគ្នាទៅវិញទៅមកអញ្ចឹងការអត់ទាំងនេះហើយគឺជាផលផ្លែខាងឯវិញ្ញាណ But we cannot do by ourselves. That's why we should fill with the God's power in the true church. ដូច្នេះបងប្អូនត្រូវដឹងថាយើងគឺជាមនុស្សទុនខ្សោយយើងមិនអាចធ្វើការអត់ទាំងនេះបានទេប៉ុន្តែទន្ទឹមនឹងការអត់នេះយើងត្រូវតែអធិដ្ឋានដើម្បីសូមណែពីសាសនាសូមព្រះវិញ្ញាណបរិសុទ្ធមកគង់ជាមួយយើងដើម្បីឲ្យយើងធ្វើការទាំងនេះបាន You know? So key point is global government. ដូច្នេះហើយយើងមើលចំណុចសំខាន់គឺយើងត្រូវយើងបានរៀនសូត្របាយវិញគឺការដឹកនាំរបស់រាជរដ្ឋាភិបាលតែមួយ Antichrist at the end of the world. ហើយនៅទីបញ្ចប់នៃផែនដី It's near. នៅពេលដែលយើងដឹងថាការគ្រប់គ្រងនៃរដ្ឋាភិបាលតែមួយហើយនឹងមានមួយទៀតមកដល់គឺ
อะไรซาตาน And มันครบครบอยู่ครบลูกแต่โม we should restore the image of God after getting the salvation. ចឹងហើយបើសិនយើងចង់ពេញពីការដឹកនាំរបស់អរិយសត្វតាមនៅទីចុងក្រោយទោះបីក្នុងដំណាក់កាលយើងក្រោយឬដំណាក់កាលចុងក្រោយឡើយប៉ុន្តែយើងត្រូវតែឲ្យយើងយល់អំពីការទទួលបាននូវសេចក្ដីរបស់យើងតខ្លួនម្នាក់ៗ You know, we can act like a beggar. We should act like a son of God compared to the son of Hun-sen. We should act like a son of God. Hun-sen's son will act like a Hun-sen's son. So proud, so beautiful, so just like that. We should act like a son of God if we become a son of God. So we should restore the image of God. ដូច្នេះហើយយើងត្រូវដឹងថានៅពេលដែលយើងជិះទៅព្រះអង្គយើងត្រូវរស់នៅក្នុងការបន្ទាបខ្លួនពីជំនួសនឹងមានអំណោយព្រោះដោយសារយើងជាមនុស្សមានបានយើងមានភាពទន់ខ្សោយនៅការរស់នៅយើងត្រូវតែអធិដ្ឋានគ្រប់ពេលវេលាដើម្បីសូមជំនួយពីព្រះជាម្ចាស់ You know, not by yours, but by Holy Spirit's power. When you dwell in the true church, when you dwell in the true gospel, and to dwell in the true hope of heaven and the Jesus Christ sacrifice, we can be filled with God's power. We can overcome all difficulty to reach image of God. ដូច្នេះយើងដឹងថាការទាំងអស់នេះយើងក្នុងការដែលយើងរៀនរស់នៅក្នុងសាច់ជាតិយើងដឹងថាវាយើងពិបាកធ្វើប៉ុន្តែតាមអំណាចនៃការអធិដ្ឋានរបស់យើងព្រះជាម្ចាស់នឹងចាត់ព្រះមានបរិសុទ្ធដើម្បីនឹងជួយយើងដើម្បីឲ្យយើងធ្វើការអត់ទៅការ Amen. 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 Okay, let's sing a song together finally. After that, we will finish. បាទនៅចុងក្រោយនេះគឺជឿទៅរៀនរបស់សាសនារបស់របស់គ្នាហើយយើងនឹងស្ដាប់កម្មវិធីក្នុងការប្រារព្ធ To restore image of God, we should sing diligently. Okay? Boy. Okay, let's pray together. Finish. បាទសូមចាត់ទីខាងជាមួយគ្នាដើម្បីចប់កម្មវិធីអរគុណព្រះអង្គដែលទ្រង់ជាម្ចាស់នៃពិភពលោកទាំងមូលជាម្ចាស់នៃខាងសួគ៌អរគុណព្រះអង្គដែលថ្ងៃនេះពួកគាត់អរគុណបានសិក្សាពីព្រះបន្ទូលព្រះអង្គហើយសូមដែលជាម្ចាស់ក្នុងបានគង់នៅជាមួយកូនតែព្រះមានប្រសិទ្ធអរគុណហើយសារការពីកូនដើម្បីកូនអរគ្នាមានអរិយបញ្ញានិងអាយុអំពីព្រះបន្ទូលព្រះអង្គនិងយល់អំពីដំណងមហាទេពអង្គដែលព្រះអង្គចង់ជួយកូនអរគ្នាដែលជាកូនព្រះអង្គបានទៅរស់នៅនៅក្នុងខាងសួគ៌ជាមួយព្រះអង្គបើតែនៅពេលពួកគាត់បែកទៅសូមព្រះជាម្ចាស់ថាសារការពីកូនអ្នកដើម្បីពួកគាត់អរគ្នារួចផុតពីសេចក្តីរំពឹងទាំងឡាយរួចផុតពីបញ្ហាផ្សេងៗដែលកើតមាននៅក្នុងលោកីផងដែរពេលនេះកូនអធិដ្ឋានបន្ទូលសូមក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែន Okay, did you bring the lunch back? Okay, you can go down. Thanks so much. Okay. Good. Thank you.
마스크 껴야 돼. 손에 눈 넣어서 살짝 해야 돼. 이렇게 그거 하면 줄이 들어가고. 손에 손이 안녕하세요. 상하이도 먼저. 사장님. 이렇게 되구나. 지금 녹화 중이에요? 모르겠는데요. 이건 누구 폰이에요? 폰이? 누구 거야? 윤상아, 너 네 거. 너 엄마 거 안 갖고 왔어? 같이 가야겠다. 우리 인성이가 담당인데. 아니 저는 저기 그 유형제만 3위만 간 줄 알았어요. 그랬더니 부부가 같이 갔다고 어서빠 얘기하더라고요. 저는 근데 목사님이 그 4위만 간다고 난 그렇게 내가 들은 거예요. 그래서 기사 때문에 이렇게 아직까지 나왔던 줄 알고.